ប៉ុន្តែទន្ទឹមនឹងនោះវីរុសនឹងក៏រៀនសូត្រដែរចាតំបងសរីរាង្គយើងស្គាល់នៅវីរុសក្រោយមកទៀតវីរុសត្រូវស្គាល់សរីរាង្គយើងដែរហើយដោយសារលក្ខខណ្ឌមួយចំនួនវីរុសនេះក៏បានធ្វើការបំលែងខ្លួនដោយមានការប្រែប្រួលនៅសរីរាង្គរបស់វានឹងបន្តិចកន្លែងនឹងឯងចាកន្លែងនឹងអញ្ចឹងហើយបានជានៅប្រទេសអង់គ្លេសតាមពិតទៅវីរុសនេះគឺបានបំលែងនឹងគឺតាំងពីពាក់កណ្ដាលខែកញ្ញាសិបធំបើចា
ប្រសិទ្ធភាពនៃវ៉ាក់សាំងរបស់យើងព្រោះបច្ចុប្បន្ននេះយើងកំពុងតែឈានចូលទៅដល់ការប្រើប្រាស់វ៉ាក់សាំងជាបណ្ដាបណ្ដាហើយនៅតាមបណ្ដាប្រទេសមួយចំនួនអញ្ចឹងសំណួរចោតសួរថាតើវ៉ាក់សាំងដែលយើងរកឃើញមកនេះវាអាចនឹងឆ្លើយតបទៅនឹង រីស្ដែរដែលបំលែងថ្មីនឹងដែររទេអញ្ចឹងអ្វីដែលជាការអះអាងរបស់អ្នកវិទ្យាសាស្ត្រជាបឋមចាស់ខ្ញុំសូមពោលពាក្យថាជាបឋមទេគេបានលើកឡើងថាទោះបីជាយ៉ាងណាក៏ដោយចាដោយសារវាមានការបំលែងនៅកន្លែងនេះអញ្ចឹងអ្វីទាំងអស់គឺវាមានគ្រឹះរបស់វាហើយអញ្ចឹងទោះបីយ៉ាងណាក៏ដោយក៏ហៅថាលទ្ធផលឬក៏ប្រសិទ្ធភាពនៃវ៉ាក់សាំង ដែលគេនឹងប្រើប្រាស់គេសង្ឃឹមថានឹងអាចជួយដើម្បីឲ្យបុគ្គលនីមួយៗនឹងអាចទប់ទល់បានគឺវានៅសល់តែអាចឆុងនឹងតិចតែប៉ុណ្្នឹងឯងចាអញ្ចឹងនិយាយជារួមទៅគឺគេលើកឡើងថាប្រសិទ្ធភាពនៃវ៉ាក់សាំងគេរំពឹងថានឹងអាចជួយទៅដល់មនុស្សជាតិរបស់យើងនៅក្នុងការទប់ស្កាត់បាននឹងការចម្លងនៃវីរុសទាំងវីរុសចាស់ទាំងវីរុសថ្មីខ្ញុំបើកពាក្យចេះចោះចា ដែលវាបានបំលែងខ្លួនជាបណ្ដាបណ្ដានេះចំណុចមួយទៀតមិនមែនតែនៅក្នុងប្រទេសអង់គ្លេសទេនៅខាងប្រទេសអាហ្រិកខាងត្បូងក៏គេរកឃើញដែរនៅក្នុងខេត្តតូឡាចាខេត្តតូឡានេះគឺវីរុសនឹងគឺបានបំលែងចេញពីវីរុសដែលបានបំលែងនៅក្នុងប្រទេសអង់គ្លេសនេះគឺបានបំលែងនៅក្នុងប្រទេសអាហ្រិកខាងត្បូងថ្មីមួយទៀតចាដែរការបំលែងនៅប្រទេសអាហ្រិកខាងត្បូងនេះក៏មានសភាពខ្លាំងជាង នៅប្រទេសអង់គ្លេសដែរចាហើយវីរុសដែលបំលែងនៅអាហ្រិកខាងត្បូងនេះក៏បានឆ្លងរកឃើញនៅប្រទេសនីជេរីយ៉ារួចទៅហើយចាក៏ប៉ុន្តែគេមិនទាន់សង្កេតឃើញថាមានការរីកធំបាតចេញមកខាងក្រៅឡើយទេនៅខាងអាហ្រិកហ្នឹងគឺនៅក្នុងតែតំបន់អាហ្រិកហ្នឹងនៅឡើយទេនិយាយដល់ឡែកសម្រាប់ប្រភេទដែលរកឃើញនៅប្រទេសអង់គ្លេសនេះ យើងឃើញហើយខាងBTV បានផ្សាយជូនបាញ់មិញហើយគឺ15ប្រទេសហើយចា15ប្រទេសបូកជាមួយនឹងអង់គ្លេសគឺ16ប្រទេសហើយចាដែលមានការរកឃើញក៏ប៉ុន្តែអ្វីដែលយើងកត់សម្គាល់ថាគ្រប់ប្រទេសទាំងនោះគឺភាគច្រើនលើសលប់គឺសុទ្ធតែជាករណីនាំចូលចាហើយចំនួនក៏វាអត់ទាន់មានទ្រង់ទ្រាយធំនៅឡើយទេគឺមានប្រទេសខ្លះ 4-5អ្នកអញ្ចឹងទៅប្រទេសខ្លះក៏ 2-3អ្នកទៅប្រទេសខ្លះក៏ប្រមាណអ្នកអញ្ចឹងទៅគឺវានៅក្នុងកម្រិតមួយ ដែលវាមិនតន់យើងមិនតន់សង្កេតឃើញថាវាមានការរីកសាយភាយនៅក្នុងសហគមន៍នឹងនៅឡើយទេចាប៉ុន្តែទោះបីយ៉ាងណាក៏ដោយបណ្ដាប្រទេសទាំងនោះគឺគេបានយកចិត្តទុកដាក់ខ្ពស់នៅក្នុងការទប់ស្កាត់មិនឲ្យមានការផ្ទុះចេញនៅក្នុងទ្រង់ទ្រាយធំនោះទេចាលោកជំទាវតាមប្រសាសន៍របស់លោកជំទាវបានបញ្ជាក់ជូនអំពី ការបំលែងខ្លួនចឹងដែរវីរុសនេះអញ្ចឹងទេយើងក៏សម្គាល់ដែរថាវីរុសនេះតាមប្រសាសន៍របស់លោកជំទាវថាមានការឆ្លងលឿនវាបំលែងខ្លួនទៅជាឆ្លងលឿនហើយទាំងវីរុសចាស់ទាំងវីរុសថ្មីដែលយើងលើកឡើងសុទ្ធតែឆ្លងតាមរយៈផ្លូវដង្ហើមទាំងអស់ដែលយើងត្រូវមានការការពារលោកជំទាវពាក់ព័ន្ធទៅនឹងឥឡូវនេះវាបានរីករាលដាលចេញពីអង់គ្លេសទៅបណ្ដាប្រទេសមួយចំនួនជាពិសេសទៅដល់កូរ៉េខាងត្បូងហើយរដ្ឋថ្ងៃយើងក៏មានជើងហោះហើរ
ាត់ទាំងវីរុសកូវីដ -19 បំលែងថ្មីនេះដែរទេចាចាខ្ញុំសូមគោរពអនុញ្ញាតជម្រាបជូនថាបណ្ដាប្រទេសដែលគាត់មាន fly direct មានន័យថាមានជើងហោះហើរផ្ទាល់ពីប្រទេសអង់គ្លេសមកគឺគាត់បានដាក់វិធានការនៅការបិទជាម្ដងម្ដងហើយនៅក្នុងនោះបើតាមព័ត៌មានដែលខ្ញុំទទួលបានខ្ញុំដឹងគឺមាននៅប្រទេសសិង្ហបុរីចា៎ហើយប្រទេសកូរ៉េនោះក៏មានដែរហើយប្រទេសជប៉ុនក៏មានការបិទដែរហើយនឹងមានបណ្ដាប្រទេសមួយចំនួនទៀតហើយខ្ញុំឃើញព័ត៌មានមួយគឺសាធារណរដ្ឋជាមួយចឹងកំពុងតែពិចារណានៅក្នុងការបិទជើងហោះហើរពីប្រទេសអង់គ្លេសដែរចា៎អញ្ចឹងកាលនេះខ្ញុំសូមគោរពអនុញ្ញាតជម្រាបជូនថាដោយសារយើងប្រទេសកម្ពុជាយើងអត់មានជើងហោះហើរផ្ទាល់ពីខាងប្រទេសអង់គ្លេសទេចា៎នឹងទី1ទី2ទៀតចំនួនអ្នកដំណើរដែលអញ្ជើញមកពីខាងប្រទេសអង់គ្លេសហ្នឹងគឺតិចមែនតើចា៎នៅក្នុងមួយថ្ងៃខ្ញុំគិតជាមធ្យមហ៎ចា៎ជាមធ្យមជាទូទៅក្នុងល្បាក់ប្រហែលជា5នាក់អាចលឹះនឹងបន្តិចអាចក្រុមនឹងបន្តិចចាក្នុងមួយថ្ងៃចាវានៅក្នុងចន្លោះហ្នឹងពេលថ្ងៃខ្លះអត់មានផងចាហើយអញ្ចឹងបើសិនបើបណ្ដាប្រទេសដែលមានជើងហោះហើរគេបិទអស់ហើយអញ្ចឹងសម្រាប់យើងនេះអត់មានភាពចាំបាច់អីទេត្រូវបិទទេចាហ្នឹងទី1ទី2ទៀតខ្ញុំចង់គោរពអនុញ្ញាតជម្រាបជូនដែរថាប្រជាជនជាតិកម្ពុជារបស់យើងកំពុងតែអនុវត្តយ៉ាងសកម្មបំផុតនៅវិធានការទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាលនៃ
chủng ngữ COVID 19 ហើយជាក់ស្ដែងសម្រាប់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាដែលសម្ដេចអគ្គមហាសេនាបតីតេជោសែននាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជារបស់យើងដែលលោកទៅតែប្រកាសបិទបញ្ចប់ចាបញ្ចប់នៅព្រឹត្តិការណ៍នេះមិនមែនបញ្ចប់រឿង COVID ទេតែបញ្ចប់រឿងព្រឹត្តិការណ៍នេះចាថ្មីថ្មីនេះទេហើយយើងសង្កេតឃើញថាសម្រាប់ព្រឹត្តិការណ៍យើងអស់ហើយចាអត់មានរកឃើញករណីអីទេចាហើយចំនួនអ្នកដែលគាត់ធ្វើចតាលិស័កឬក៏អ្នកដែលគាត់មកធ្វើតេស្តអីបើហើយចុងក្រោយហ្នឹងនៅតិកតុកតិកតុកតិចតួចទេចាមិនជាក្នុងចំនួនច្រើនទេតែនៅក្រោមចំនួន10អ្នកចុះក្រោមទេចាហើយនឹងឈានចូលទៅអស់នៅក្នុងដំណាច់ឆ្នាំឬក៏2-3ថ្ងៃខាងមុខនេះឯងហ្នឹងទី1ទី2ទៀតយើងមានការគ្រប់គ្រងបានមឹងម៉ាត់ជាទីបំផុតសម្រាប់អ្នកដំណើរដែលចូលតាមផ្លូវអាកាសចាពីព្រោះបើយើងនិយាយអំពីការនាំចូលនៅវីរុស COVID-19 យើងមិនមែនតែមិនធ្វើទេយើងធ្វើការគ្រប់គ្រងនឹងយូរហើយសម្រាប់អ្នកដំណើរដែលគាត់ចូលមកចាអញ្ចឹងអ្វីដែលសំខាន់គឺយើងត្រូវពង្រឹងបន្ថែមទៀតនៅយន្តការនៃការត្រួតពិនិត្យដោយមិនឲ្យរបូតចាឡើយហ្នឹងចាគឺសំខាន់បំផុតមួយទៀតគឺការដាក់បុគ្គលនឹងឲ្យធ្វើចតាលិស័កឲ្យបានត្រឹមត្រូវជាទីបំផុតចាទី3អ្វីដែលខ្ញុំចង់លើកនៅទីនេះគឺព្រឹត្តិការណ៍ដែលយើងមានការផ្ទុះឡើងនៅខេត្តសមុទ្រសខននៃប្រជាជនចក្រថៃនោះហើយយើងក៏មានការគ្រប់គ្រងតឹងតែងជាទីបំផុតនៅតាមច្រកចេញចូលនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃរបស់យើងចា៎ហើយព្រឹកមិញនេះក្រសួងសុខាភិបាលក៏បានរៀបការជូនរួចហើយដែរគឺយើងរកឃើញពីករណីពលករខ្មែរយើងដែលគាត់ទៅធ្វើដំណើរមកពីប្រទេសថៃចា៎ដែលមានវិជ្ជមាននៅវីរុស COVID-19 អញ្ចឹងកន្លែងនេះបញ្ជាក់ច្បាស់ណាស់ថាយើងកំពុងតែគ្រប់គ្រងសភាពការនៃ COVID-19 ហ្នឹងគឺបានណែននៅក្នុងដៃរបស់យើងហើយអញ្ចឹងកន្លែងនេះវាអត់មានភាពចាំបាច់អីដែលយើងត្រូវបិទជើងហោះហើរនៅក្នុងពេលនេះទេចាយើងនឹងតាមដាននៅសភាពការជាបន្តទៀតដោយសារករណីដែលរកឃើញនៅតាមបណ្ដាប្រទេសគឺសុទ្ធសឹងតែជាករណីនាំចូលចានាំចូលទេហើយនៅតាមបណ្ដាប្រទេសនីមួយៗគេក៏មានយន្តការនៅក្នុងការក្តោបក្តាប់នៅក្នុងការឆ្លើយតបហើយដែលគេរកឃើញហ្នឹងគឺមានន័យថាគេដាក់វិធានការឲ្យបានគេរកឃើញហ្នឹងចាអញ្ចឹងយើងមានជំនឿថាគ្រប់បណ្ដាប្រទេសទាំងអស់ដែលគាត់ដាក់នៅយន្តការទប់ស្កាត់នេះគឺថាបានល្អប្រសើរមែនទែនអញ្ចឹងសម្រាប់កម្ពុជាយើងនឹងបន្តនៅអ្វីដែលជាវិធានការរបស់យើងហើយនឹងពង្រឹងបន្ថែមទៅទៀតចា៎ទន្ទឹមនឹងយន្តការដែលយើងដាក់ចេញរួមទាំងវិធានការនៃការទប់ស្កាត់ដែលសុខាភិបាលបានយកចិត្តទុកដាក់ខ្ពស់ទាំងបញ្ហាជំងឺ COVID-19 ឬក៏វីរុស COVID-19 បំលែងថ្មីនេះដែរថាតើនៅក្នុងឆ្នាំថ្មីព្រោះឥឡូវនេះយើងចូលដល់ឆ្នាំ2021ស្អែកហើយពលរដ្ឋយើងត្រូវមានការចូលរួមនៅក្នុងការការពារយ៉ាងដូចម្តេចនៃការទប់ស្កាត់ទាំងវីរុស COVID-19 ចាស់និងថ្មីដែលយើងបានលើកឡើងចា៎កន្លែងនេះគឺចំណុចសំខាន់មែនទែនទោះបីជាវីរុស COVID-19 មានលទ្ធភាពបំលែងខ្លួនបែបណាក៏ដោយចាក៏វិធានការការពាររបស់យើងអត់មានអីប្រែប្រួលទេចាពីព្រោះការចម្លងទាំងវីរុស COVID-19 ដើមប្រភពដើមទាំងវីរុស COVID-19 ដែលកំពុងតែមានការបំលែងដែលខ្ញុំជម្រាបជូនខាងដើមថា29នុយក្លេអូតទៀតហើយដែលបានបំលែងនេះចាក៏ការចម្លងនៅតែស្ថិតនៅលើការឆ្លងតាមដំណក់ទឹកផ្លូវដង្ហើមរបស់យើងដដែលតាមរយៈការក្អកកណ្ដាស់តាមរយៈការប៉ះពាល់នៅដំណក់ទឹកផ្លូវដង្ហើមរបស់បុគ្គលចានៅក្នុងចម្ងាយក្រោម1ម៉ែត្រកន្លះចា WHO គេដាក់1ម៉ែត្រចាប៉ុន្តែសម្រាប់កម្ពុជា1ម៉ែត្រស្ទើរចាព្រោះយើងអត់ទុកចិត្តទេ1ម៉ែត្រអញ្ចឹងយើងយក1ម៉ែត្រកន្លះដែលជាសុវត្ថិភាពបំផុតសម្រាប់យើងចាអញ្ចឹងកន្លែងនេះគឺសំខាន់ណាស់វិធានការដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជារបស់យើងដែលលោកបានដាក់ចេញតាំងពីថ្ងៃទី15ខែធ្នូហើយថ្មីថ្មីនេះនៅថ្ងៃទី29ធ្នូឆ្នាំ2020នេះលោកបានប្រកាសមកសារទៀតហើយគឺយើងត្រូវចងចាំ3ការពារនិង3កុំអាហ្នឹងសំខាន់ណាស់3ការពារខ្ញុំរំលឹកគឺអីគឺពាក់ម៉ាស់នេះដូចខ្ញុំពាក់អញ្ចឹងគឺត្រូវតែពាក់ម៉ាស់ពេលដែលយើងចេញដើរទៅណាទៅណីចាទី2គឺលាងសម្អាតដៃយើងឲ្យបានញឹកញាប់ជាទីបំផុតនឹងទី3ការរក្សាគម្លាតសុវត្ថិភាពបុគ្គល1ម៉ែត្រកន្លះឡើងទៅអាហ្នឹងសំខាន់ណាស់ហើយចំណុចមួយទៀតដែលជាការសំខាន់ឯនោះគឺបុគ្គលដែលមានតម្រូវការឲ្យធ្វើចតាលិស័កគឺត្រូវតែគោរពការធ្វើចតាលិស័កនេះឲ្យបានគ្រប់14ថ្ងៃគម្រត់អត់ទៅណារួចចាអញ្ញាធម៌លោកនឹងតាមរកតតើឃើញអ្នកដែលរត់ហ្នឹងគឺថាទៅរកតតើឃើញហ្នឹងចាចំណុចមួយទៀតដែលខ្ញុំលើកថា3ការពារហើយឥឡូវយើងនៅ3កុំ3កុំហ្នឹងគឺកុំអី
Công tới cái lãnh này mình nộp này chẳng. Công cho cái lãnh này bất chất chân hay phở tâm mà xin được chọn là hốt. Hốt mình cho chân chỗ là nâng chì cái lãnh mỗi đây đôi chìa ba rư co cả ra ok để còn bất chất chân hay. Vì phố mà nữ sẽ chiến nhân tới tức mọt ấy nó bị tiết chân chở nè. Hai chúng nó trong khối cứ ca có mỗi bác bò khá nó bé để chụp khá nế. Chà chụp khá nế ôi sắp bè khá nế tới hay ôi nơi chung ai bị khá nế. Cầm áo khá nế, cầm chạp đáy khá nế, rồi có cầm kia xa khá nế ấy chế đào. Chẳng, ní cứ chia về thiên là ca, nơi ta chia về thiên là ca đo miên và sạc tập hiếp đo miên sạc đàn ổ bốl. Đại khá nhóm xong thôi ca một piêu nế đó, tôi đã đo bông phụ ông vị chia phô rọt thẳng ớ. Chỉ vì xe nữa không nông ở cả, cho chân nam sạc co là khẩm mộng ní. Hào ấy nâng dương miên bọn ấy và to tiết miên ở cả phẩm tị bia phẩm phân mạng cả ra. Rư có miên bọn cho chân nam chân ấy nà ấy và to tiết hay và tọt đâu có miên cho chân nam không ai tiết hay. Chân xong bọn phụ ông chưa vừa rớt lục chong chằm. Hào ấy ạc nổ vuốt nơi ca ruột nơi thò mà đá tam bài phần lồng thơm ấy bọc luôn. Đói bọc căn dốc nơi bay ca piên nông bay công chỉ đạch hạt. Hỏi mà chắc phô chỉ nên than là hà than, sẵn tha kia. Rư có hang ếp xem xên, rư có lãnh, cầm san ếp xem xên. Trâu tay thì nên thả. Ti gần lãnh rồi bọc luôn, mình men chia gần lãnh. Đại thua ở miền ca phát tục chánh, nơi ca chùm lón, nơi virus COVID-19 thế. Chẳng thưa mẹ nặng, chẳng ớt hô bình bì bay ca phía nặng bay công ấy. Chà, ai xùm khăn đến nó thử thử chê riêp thưa mẹ, ở miền cùng liệt khí nìa. Ở tí hôn đôi tóc thì xa bài. Chà, ớt trăng quý chỉ ít khí nìa tiết tê, chẳng thử riêp. Thứ mấy ở miền cầm liệt mà mạch là tới hay ở miền ca chụp xùm át nó bê đài phiêu ngược tránh dương miền ca chụp xùm át ấy tâm tới hay xùm khăn tiết cư trời tại ở miền sợ bú đặn nó không có tổng tất làm bây ở phiêu quạt ban liên đại chụp chứ phải chạm chả xong cổ rộp ổ côn lưu dùng tiêu ổ bản tin rồi lấy khá tí ca năng chi nạn nông bị cơ xung xuất khá phía ba đại bàn bình dô lùm ất bản thaym tiết ổng bì ca bầm lãnh thơ mây này bởi COVID-19 rùm trang vị thi nạ ca bì đại Campuchia bò dương ban dâu chất tục đại chả xong ổ côn lưu tiêu chả